បាទជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់វីដេអូថ្ងៃនេះគឺនិយាយអំពីការរស់នៅនិងការរកស៊ីរបស់អ្នកឆ្នាំជូតនិងឆ្នាំថោះយ៉ាងម៉េចដែរមាន6ចំណុចចំណុចទី1ការរស់នៅជាមួយអ្នកឆ្នាំជូតនិងអ្នកឆ្នាំថោះបើឆ្នាំទាំងពីរនេះបានគ្នាជាប្តីប្រពន្ធគឺល្អបង្គួរអ្នកទាំងពីររស់នៅជាមួយគ្នាចាប់ពីបានកូនមួយទៅក៏មានការឆ្លោះប្រកែកគ្នាហើយបើត្រូវប្រត់ប្រាស់គ្នាគឺបែកគ្នាមួយរយៈក្រោយមកទើបជួបគ្នាវិញរួចហើយរស់នៅជាមួយគ្នារហូតដល់ចាស់រៀងខ្លួនអ្នកឆ្នាំជូតនិងអ្នកឆ្នាំថោះធ្វើអ្វីៗច្រើនអាំងរៀងខ្លួនហើយមិនចាំបាច់សួរយោបល់គ្នាច្រើនទេចំណុចទី2ការយកកូនតើអ្នកឆ្នាំជូតនិងអ្នកឆ្នាំថោះគួរយកកូនប្រុសឬកូនស្រីល្អជាងគឺអាស្រ័យទៅលើឆ្នាំទាំងពីរនោះថាតើវាមានធាតុញីធាតុឈ្មោលឬក៏ធាតុញីឈ្មោលឧទាហរណ៍បើឆ្នាំទាំងពីរនោះមានធាតុញីស្រាប់តែអ្នកទាំងពីរបានកូនប្រុសមានន័យថាអ្នកទាំងពីររស់នៅជាមួយគ្នាមិនសូវចុះសម្រុងនឹងគ្នាទេតែបើអ្នកទាំងពីរបានកូនស្រីវិញគឺល្អរស់នៅជាមួយគ្នាបានសេចក្តីសុខសប្បាយល្អណាស់ឧទាហរណ៍មួយទៀតបើឆ្នាំទាំងពីរនោះមានធាតុញីឈ្មោលមានន័យថាអ្នកទាំងពីរអាចយកកូនប្រុសក៏បានអាចយកកូនស្រីក៏បានគឺសុទ្ធតែល្អទាំងអស់ហើយរស់នៅជាមួយគ្នាបានសេចក្តីសុខសប្បាយទៀតផងចំណុចទី3ការរស់នៅជាមួយនឹងដៃគូមានសុខភាពល្អគឺរស់នៅប្រៀបដូចមានអ្វីៗគ្រប់យ៉ាងនិងជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតរបស់មនុស្សមានកម្លាំងមាំមួនមានអារម្មណ៍ស្រស់ស្រាយនិងមានអាយុវែងចុះបើរស់នៅជាមួយនឹងដៃគូមានសុខភាពមិនសូវល្អវិញគឺរស់នៅប្រៀបដូចខ្វះអ្វីៗគ្រប់យ៉ាងនិងមិនមែនជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតរបស់មនុស្សទៀតនោះទេកម្លាំងក៏ចុះខ្សោយអារម្មណ៍ក៏មិនសូវល្អនិងមានអាយុខ្លីចំណុចទី4ការរស់នៅជាមួយនឹងដៃគូមានសម្ពេបុណ្យខ្ពស់គឺថាមានផលបុណ្យខ្ពស់អាចជាអ្នកមានឬជាអ្នកធ្វើការធំហើយនឹងមានទ្រព្យសម្បត្តិច្រើនចំណែកឯរស់នៅជាមួយនឹងដៃគូមានសម្ពេបុណ្យមធ្យមគឺថាមានផលបុណ្យមធ្យមធ្វើការក្តីរកស៊ីក្តីគឺបានមធ្យមនិងមានទ្រព្យសម្បត្តិក៏មធ្យមដែររីឯការរស់នៅជាមួយនឹងដៃគូមានសម្ពេបុណ្យទាបគឺថាមានផលបុណ្យទាបរស់នៅយ៉ាងលំបាកខំរកខំប្រឹងធ្វើការតែបានផលតិចនិងមិនស័ក្តិសមទៅនឹងកម្លាំងដែលខ្លួនបានបញ្ចេញនោះទេហើយក៏មានទ្រព្យសម្បត្តិនឹងមិនច្រើនប៉ុន្មានដែរចំណុចទី5ការរស់នៅជាមួយនឹងដៃគូមានទំនាក់ទំនងល្អគឺជាមនុស្សពូកែយកចិត្តពូកែលួងលោមរាក់ទាក់រស់រាយរហ័សរហួននិងមោះមុតអង្អាចក្លាហានចុះបើរស់នៅជាមួយនឹងដៃគូមិនសូវមានទំនាក់ទំនងល្អវិញគឺជាមនុស្សមិនសូវចេះយកចិត្តមិនសូវចេះលួងលោមមិនសូវចេះខ្លាចរឯងចិត្តអ្នកដទៃជាមនុស្សម្នាក់ជាចេះមួម៉ៅច្រើននិងនិយាយច្រើនកំហុសដាក់ចំណុចទី6ការចាប់ដៃគ្នារកស៊ីរបស់អ្នកឆ្នាំជូតនិងឆ្នាំថោះបន្ទាប់ពីរៀបការរួចគេបែងចែកជា3ដំណាក់កាលដំណាក់កាលទី1វ័យដំបូងនៃអាពាហ៍ពិពាហ៍អ្នកឆ្នាំជូតនិងអ្នកឆ្នាំថោះរស់ស៊ីឡើងចំណែកឯដំណាក់កាលទី2វ័យពាក់កណ្ដាលវ័យកណ្ដាលនៃអាពាហ៍ពិពាហ៍អ្នកឆ្នាំជូតនិងអ្នកឆ្នាំថោះរស់ស៊ីចាប់ដើមធ្លាក់ចុះចាប់តាំងពីចុងវ័យដំបូងនៃអាពាហ៍ពិពាហ៍ទៅដល់ដើមវ័យកណ្ដាលនៃអាពាហ៍ពិពាហ៍ហើយក៏ចាប់ដើមរកស៊ីឡើងវិញនិងដំណាក់កាលទី3វ័យចំណាស់នៃអាពាហ៍ពិពាហ៍អ្នកឆ្នាំជូតនិងអ្នកឆ្នាំថោះរកស៊ីឡើងតាំងពីចុងវ័យកណ្ដាលនៃអាពាហ៍ពិពាហ៍ទៅដល់ដើមវ័យចំណាស់នៃអាពាហ៍ពិពាហ៍រួចហើយក៏ចាប់ដើមរកស៊ីធ្លាក់ចុះរហូតដល់ចាស់ដូចនេះការលើកឡើងខាងលើនេះលុះត្រាតែគេយកថ្ងៃខែឆ្នាំកំណើតរបស់លោកអ្នកទាំងពីរ
មកកណនីរកមើលទៅដឹងសូមអរគុណ